ប្រិយមិត្តសូមជម្រាបសួរជម្រាបសួរសូមញ៉ាំប្រហើយនេះបន្តិចញ៉ាំប្រហើយនំប៉័ងពេលព្រឹកបងប្អូនមកដល់កន្លែងធ្វើការនៅសហរដ្ឋអាមេរិកយើងគឺថ្ងៃទី1បាទលោកអ៊ំតារាសួស្តីលោកអ៊ំតារាបងចិន្តាសួស្តីបងសំពៅសួស្តីសំពៅក្មួយរ៉ានីសួស្តីក្មួយសុំទោសញ៉ាំនំប៉័ងតិចបើហើយបាទ Happy New Year បងសៃប៊ុនលី Happy New Year បងប្អូន Happy New Year ថ្ងៃនេះធ្លាក់តកកប៉ុន្តែតាមផ្លូវរៀងគ្រាន់បើបន្តិចរៀងឃ្លានបន្តិចមិនសូវប៉ុន្តែឃ្លាអីឃើញមិញ accident មួយនៅតាមផ្លូវគាត់បើកលឿនពេកបើកលឿនហើយអាតកកវាអាតកកនឹងវាល្អិលហ៎ទៅដល់វាមានកន្លែងវាឃើញផ្លូវឃ្លាឃើញផ្លូវឃ្លាអញ្ចឹងទៅអាអ្នកបើកវាភ្លេចមើលអាខាងមុខទៅដល់កន្លែងនោះវាមានឃ្លាណាមកដុំនោះមកកណាត់នោះវាអត់ឃ្លាទៅពេលគាត់ឃើញអញ្ចឹងប្រហែលតំណងជាភ័យតំណងជាភ័យជន់ហ្វ្រាំងទៅឡាននឹងអាយ៉ែទៅបុកអាខឿនប៉ុន្តែมันគ្រោះថ្នាក់ដល់ជីវិតទេបាទមុនហ្នឹងបន្តិចហ្នឹងខ្ញុំឈប់បន្តិចដែរ call police call 911ជួយ call 911គ្នាចូលអត់សូវមានមនុស្សបើកបងអត់សូវមានទេអត់សូវមានថ្ងៃនេះថ្ងៃចូលឆ្នាំហើយដល់ពេលចឹងទៅអត់សូវមានអ្នកធ្វើការទេគេឈប់សម្រាកថ្ងៃនេះហើយនៅតាមផ្លូវគឺ clear ទាំងឡានអីអត់សូវមានទេចឹងយើងឃើញហើយយើងនាំគ្នាឈប់ជួយ call police ហៅគ្នាទៅពេលឡានអីមកដល់ទៅយើងចេញមកនៅស្រុកនេះអញ្ចឹងណាបងប្អូនណាជួយខគ្នាអញ្ចឹងឯងបងស៊ីណិតវីតាណែ Alexander Happy New Year Alexander ឈ្មោះ Alexander គាត់ឈ្មោះលយវីតា Happy New Year បងតារាវិទ្យា Happy New Year បងជួន KP Happy New Year អ៊ំចំណាប់ស៊ុយ Happy New Year អ៊ំណែមានអីថ្មីទេប្រិមិត្តណាមានអីថ្មីថ្ងៃនេះជជែកគ្នាលេងពីនេះពីនោះគ្មានប្រធានបទទេខ្ញុំបាទគាត់តែចង់ជួបប្រិមិត្តនៅថ្ងៃចូលឆ្នាំសកលបាទម៉ាសាវ៉ាន់អ្នកសៀមរាបសូមជំរាបសួរ Happy New Year អ្នកសៀមរាបចង់សួរថាតើលោកគ្រូបានដូរសម្បកកង់សម្រាប់រដូវតកកដែរទេកង់ខ្ញុំថ្មីទាំង4ទើបតែដូរឆ្នាំទៅបាទកង់ហ្នឹងគឺសម្រាប់រត់លើផ្លូវតកកនឹងដែរអញ្ចឹងណាដូរហើយអត់មាននេះទេតែគ្រាន់ថាដូរតាំងពីឆ្នាំទៅបាទតាំងរដូវត្រជាក់ឆ្នាំទៅណាសម្ដេចពុកដៃជោសួស្តីបាទហើយជាទូទៅខ្ញុំបើក អត់សូវឆ្លើយទេអត់ប្រហើនទេហើយតកកច្រើនខ្ញុំប្រយ័ត្នខ្ញុំប្រយ័ត្នខ្ញុំខ្លាចគ្រោះថ្នាក់ជាងគេទាំងអស់ខ្ញុំសុកចិត្តយឺតឬក៏សុកចិត្តចេញមកមុនម៉ោងដើម្បីបើកឡានឲ្យបានដល់ហើយមិនហួសពេលធ្វើការសុកចិត្តចេញមកមុនម៉ោងអញ្ចឹងយើងធ្លាប់ទុកពេល2ម៉ោងមុននឹងចេញមកយើងដាក់2ម៉ោងកន្លះអីចឹងទៅបាទបងច័ន្ទឡនច័ន្ទឡងច័ន្ទឡងសួស្តីសំឆេងបាទសួស្តីអេសានស្រុកខ្ញុំសួស្តីសវណ្ណរ៉េតយិនបាទសួស្តីបាទរឿងបដូរដាក់សូនតារាមិនហើយអត់ដឹងទេខាងនោះបងតារាវិទ្យាអើយខាងពួកមច្ចកោមហ្នឹងខ្ញុំអត់ដឹងសោះត្មងឥឡូវហ្នឹងឥឡូវពួកមច្ចកោមហ្នឹងគេដូរដាក់អ្នកណាអីអ្នកណាអត់ដឹងទេណាហើយឮព័ត៌មានថាគេឆ្លោះគ្នារឿងស្អីណាមួយទៀតណាអត់ត្រូវគ្នាឃើញគេឆ្លោះគ្នាប៉ុន្តែគេអត់ហ៊ានផ្សាយទេព័ត៌មានគេឆ្លោះគ្នាតាមអនឡាញក្រុមមច្ចកោមនឹងកំពុងតែឆ្លោះជាមួយក្រុម23តុលានោះឥឡូវក្រុម23តុលាអង្គការ23តុលារបស់គេនោះគេកំពុងរករឿងពួករដ្ឋាភិបាល23ដុល្លារពីព្រោះគេខឹងថាយកឈ្មោះ23តុលាទៅបង្កើតរដ្ឋាភិបាលហើយធ្វើឲ្យ23ដុល្លារដែលគេទៀមទានឹងឥឡូវហ្នឹងអ្នកខ្លះគេបាត់ជំនឿគិតទៅអារដ្ឋាភិបាល23ដុល្លារហ្នឹងបង្កើតមិនអត់ប្រយោជន៍ណាអត់សូវអត់ប្រយោជន៍ប្រហែលទេអា Alexander ទទួលបានហើយព័ត៌មានហ្នឹងបាទមិនអត់ប្រយោជន៍ទេអារដ្ឋាភិបាល23ដុល្លារបង្កើតឡើងវាធ្វើឲ្យអង្គការ23ដុល្លារដតីហ្នឹងស្ងាត់ដែរតាប៉ុន្តែពួកហ្នឹងអត់ស្ងាត់ទេកំពុងតែជេមរាយកំពុងតែលួចជេមរាយពួក23ដុល្លារហ្នឹងច្រើនណាស់ជេរថាយកឈ្មោះនឹងយកទៅប្រើប្រាស់នៅក្នុងក្របខ័ណ្ឌអីមិនត្រឹមត្រូវអីចឹងណាឥឡូវកំពុងតែទៀមទាគ្នានោះកំពុងទៀមទាតែហ្នឹងស្រែកតែគេធ្វើអីធ្វើទៅបាទបងសុកជាវ Happy New Year បងប្អូនទាំងអស់គ្នាសុខាម៉ាលី Happy New Year Happy New Year បងសីហាកែវ Happy New Year សត្យា Happy New Year គុណសុភាព Happy New Year Happy New Year រីករាយឆ្នាំថ្មីឆ្នាំសកលណាឆ្នាំសកលហ្នឹងសូមឲ្យបងប្អូនហ្នឹងសុខភាពល្អទាំងអស់គ្នាអូបាទអ៊ំអារ៉ាវឌីស៊ីសវត្តយូរហើយទើបតែថ្ងៃនេះបានឃើញលោកអ៊ំអារ៉ាវឌីស៊ីសវត្ត Happy New Year អ៊ំ Happy New Year បាទមកហើយលោកអ៊ំសុខសប្បាយលោកអ៊ំបាទបើនៅជឿសៀមរាំងស៊ីទៀតចប់ហើយព្រោះឃើញច្បាស់ប៉ុណ្ណឹងហើយបាទមិនដឹងថាម៉េចទេវាធម្មតាទេវានៅតែមានអ្នកជឿអញ្ចឹងណានៅតែមានអ្នកជឿអញ្ចឹងទោះជាយើងខំប្រឹងបញ្យលខំប្រឹងប្រាប់យ៉ាងណាក៏ដោយប៉ុន្តែអ្នកជឿហ្នឹងវានៅតែមានអ្នកជឿអញ្ចឹងវាអត់ជំរើសវាអត់ជំរើសអញ្ចឹងក៏ចេះតែជឿទៅប៉ុន្តែការជឿរបស់ពួកគាត់ហ្នឹងវាអត់មានន័យអីទេបងពៅអើយបាទអត់មានន័យអីទេបាទបងតើតំបន់ដែលសៀមឈរជើងតែយើងអាចយកបានមកវិញទេតំបន់ដែលសៀមឈរជើងវាមិនអាចថាយើងមិនអាចយកវិញបានទេប្រសិនណាបើយើងដោះស្រាយគ្នាតាមផ្លូវច្បាប់អន្តរជាតិហើយរឿងផ្លូវច្បាប់អន្តរជាតិត្រូវតែដោះទី1ទី2 ប្អូនមាននៅចាំទេរឿងប្រាសាទព្រះវិហារខ្ញុំលើកឧទាហរណ៍រឿងប្រាសាទព្រះវិហារមួយចុះសៀមវាកាន់កាប់ប្រាសាទព្រះវិហារប្រមាណដងសៀមវាកាន់កាប់ប្រាសាទព្រះវិហារនឹងរាប់ឆ្នាំអាចនិយាយបានថា50 60ឆ្នាំវាកាន់កាប់ប្រាសាទព្រះវិហារបកូនណានរោត្តមសីហនុលោកដាក់ពាក្យបណ្ដឹងប្តឹងទៅតាមណាប្តឹងទៅតាមអនុសញ្ញានិងសន្ធិសញ្ញាព្រំដែននោះឯងព្រះអង្គប្តឹងតាមនោះឯងហើយតឡាការអន្តរជាតិក៏ទទួលស្គាល់សន្ធិសញ្ញានិងអនុសញ្ញាធ្លាប់បានកាត់ក្តីឲ្យប្រទេសកម្ពុជាយើងទទួលបានប្រាសាទព្រះវិហារក្រោយមក2012 2013អញ្ចឹងយើងមានណែយើងមានការបកស្រាយសាលដីការបស់តឡាការក៏យើងទទួលបានជោគជ័យហើយក៏ពួកនោះវាកាន់កាប់តាពេលនោះដូចគ្មានឃើញពួកអាបោលចោលស្រុកណាមួយកាលនោះវាឈឺចាប់អាពេលដែលសៀមវាកាន់កាប់ប្រាសាទព្រះវិហារជាមួយយើងទាំងដីកាតឡាការ ICJ ហ្នឹងសម្រាប់ថាកម្មប្រាសាទព្រះវិហារជារបស់យើងដែលបកូនណានរោត្តមសីហនុគាត់លោកប្តឹងឈ្នះហ៎អាពេលនោះសៀមនៅតែកាន់កាប់តែប្រាសាទព្រះវិហារនោះទឹកតាវាចុះចេញនឹងគឺត្រឹមបកស្រាយសាដីកាហ្នឹងតាអាបកស្រាយសាដីកាហ្នឹងចំណាត់ការរបស់ក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកំណត់ហ្មងកំណត់ឲ្យសៀមនឹងចេញបើមិនចឹងឯងដកសមាជិកភាពពមៀនដកសមាជិកភាពចេញពីអង្គការសហប្រជាជាតិចឹងបានសៀមនឹងវាចេញហ៎ឆ្នាំ2000មិនយូរអីប្រហែលឆ្នាំ2012 2013ហ្នឹងឯងបាទអាពេលហ្នឹងសៀមវានៅកាន់ការប្រាសាទព្រះវិហារតារួមខ្មែរផងសៀមផងនៅពេញទឹកពេញដីពេញហ្នឹងតាបងប្អូនដឹងហើយណារឿងហ្នឹងអញ្ចឹងវារាប់សិបឆ្នាំយើងនៅតែទៀមទាបានហើយអ្វីដែលយើងទៀមទាបានគឺច្បាប់ដែលទទួលស្គាល់ជាអន្តរជាតិកម្ពុជាយើងភាគច្រើនមិនដែលទៀមទាផ្ទុយពីច្បាប់ទេភាគច្រើនគឺយកច្បាប់ដើម្បីដោះស្រាយបញ្ហាប៉ុន្តែសៀមវាចូលចិត្តចង់ប្រើកម្លាំងបាយព្រោះវាដឹងថាកម្លាំងបាយរបស់វាលើយើងណាកម្លាំងបាយរបស់វាលើយើងអញ្ចឹងហើយវាចូលចិត្តប្រើកម្លាំងបាយបាទ1962យើងឈ្នះក្តីពីនោះមកមែនប៉ុន្តែអាសៀមវានៅតែកាន់កាប់រួមជាមួយយើងតានៅប្រាសាទព្រះវិហារហ្នឹងអាតំបន់អស់ហ្នឹងសំបីតែប្រាសាទតាមន់តូចតាមន់ធំឃើញវាកាន់កាប់រួមគ្នាហ្នឹងហើយសួរតែពួកអាក្បាលខ្មោចអាក្បាលក្តោសេះនៅខាងក្រៅស្រុកពួកអាសត្វសំណក់សៀមពួកអីហ្នឹងវាដែលឡូឡាអីទេកាលដែលវានៅក្នុងស្រុកនោះកាលដែលវានៅក្នុងស្រុកពាក់ស៊ីបាអាស៊ីបាយរាពាក់ខោអាវតំណាងរាឃើញដែលវានិយាយពីរឿងសៀមហ៎តែវានិយាយថាសៀមមិនបានមកសៀមនៅព្រំដែនខ្លួនឯងអត់ទេវាអត់ដែលនិយាយទេអត់ដែលនិយាយទេនៅជាមួយដៃជោនឹងរោស៊ីជាមួយគ្នានោះធ្វើតំណាងរាជាមួយគ្នានោះអត់ដែលពួកឃើញអាដែងអស់នឹងវានិយាយទេពួកអាបោលចោលស្រុកអាបោលចោលដីនេះណាអត់ទាល់តែសោះទាល់តែវាបោលចោលដីមកដល់នេះហើយដល់ពេលមានរឿងបានវាចាប់ផ្ដើមមកវាស្រឡាញ់ដីវាអាណិតដីវាជាអ្នកការពារដីអីចឹងទៅឃើញទេមិនឃើញទេចឹងពួកអាបោលចោលស្រុកអស់នេះបើបងប្អូនតាមដានវាតន្តិចបងប្អូននឹងយល់ថាតើវាស្រឡាញ់ដីមែនឬក៏វាគ្រាន់តែតាំងខ្លួនធ្វើជាអ្នកស្រឡាញ់ដីទេតែវាគ្មានបានការពារដីទេបាទវាគ្មាននៅប្រឈមមុខការពារដីអីវាទេវាអត់មានប្រឈមទេហើយអាសៀមនេះម្ដងណាក៏ដោយប្រើយន្តការច្បាប់វាមិនដែលមានភាពនឹងឈ្នះយើងទេចឹងហើយវាមានតែយន្តការមួយគត់បងឧត្តមសេនីយ៍យកមឿនវាមានតែយន្តការមួយទៀតប្រើកម្លាំងបាយ ចឹងហើយបាននៅក្នុងចន្លោះពេលហ្នឹងខ្ញុំក្រើនរំលឹកម្ដងហើយម្ដងទៀតបើវាដឹងថាកម្លាំងបាយយើងខ្សោយពង្រីកកម្លាំងបាយរបស់យើងបាទហើយទៅរកគ្រប់មធ្យោបាយរកកម្លាំងបាយរបស់យើងបើអាចទិញកជ្រួចលបឿនលឿនមក1000 2000គ្រាប់ទុកបាញ់ទៅទីក្រុងបឹងកក់នឹងក៏បានក៏គំរាមវាបានដែរបាទបើមិនបានដែនការពីអាកាសទេទិញអាកជ្រួចដូចប្រទេសរុស្ស៊ីអីបាញ់អាលបឿនលឿនជាងសលេងនោះអានេះខ្ញុំនិយាយលេងទេណាខ្ញុំនិយាយលេងទេខ្ញុំនិយាយលេងទេអានោះ2 3 4 5000គ្រាប់មកបាទទិញទៅឯងហ៊ានហោះចូលមកក៏មៀមបាញ់ឯងចឹងទៅឯងចង់ខ្ទេចទាំងអស់គ្នាដាក់ឲ្យខ្ទេចទាំងអស់គ្នាទៅអានឹងចឹងតើតើវាមានអីកម្លាំងបាយនឹងប្រហាក់ប្រហែលគេលែងហ៊ានដែរហើយបូកជាមួយនឹងកម្លាំងច្បាប់ទៀតអានឹងក៏នេះដែរចឹងហើយបានពេលខ្លះយើងត្រូវយល់ការពេលវេលាសំខាន់ណាស់សម្រាប់យើងពេលវេលាសំខាន់ណាស់សម្រាប់យើងអញ្ចឹងក្តោបក្តាប់ពេលវេលាឲ្យបានគឺបានឱកាសតែបើមិនចេះក្តោបក្តាប់ពេលវេលាទេគឺអត់មានឱកាសទេចឹងហើយបានខ្ញុំប្រាប់ពលរដ្ឋកុំធ្វើអីតាមតែពួកអាឈួតជ្រូកនៅខាងក្រៅវាប្រឆេះអូធ្វើអញ្ចេះបានអញ្ចេះបានសុកអញ្ចោបានសុកពួកអានឹងពួកអាឈួតជ្រូកទេបាទបងប្អូនហើយគ្រាន់តែរឿងតាហ៊ានបងប្អូនវីរៈកងទ័ពយើង18រូបដែលតាហ៊ានសៀមទើបតែ release គាត់ទើបតែបញ្ជូនគាត់ធ្វើមាតុភូមិនិវត្តន៍មកកម្ពុជាវិញហ្នឹងណាពួកអាឈួតនៅខាងក្រៅហ្នឹងវាថាដោះលែងហ្នឹងមិនមែនដោយសារណាទេដោយសារតែមានប្រជាពលរដ្ឋខ្មែរនៅក្រៅស្រុកនេះពួកគេពួកអីនេះធ្វើបាតកម្មអញ្ចឹងហើយបានសៀមវាថៃវាដោះលែងឃើញអាមโนឈួតអាឡប់សតិនិងអាឡប់ខួរនឹងឃើញវាទៅសេអីឃើញអាផាណាអីវាទៅសេវាយកគុណសម្បត្តិនោះវាយកគុណសម្បត្តិក៏ដូចមកគេបាញ់ចូលចិត្តណាស់បើចង់បានគុណសម្បត្តិមិនជាបញ្ហាទេបងប្អូនខ្ញុំមិនទៅចំណែនទេអារឿងគុណសម្បត្តិហ្នឹងប៉ុន្តែឲ្យវាធ្វើដើម្បីខ្មែរផងគេប្រគល់គុណសម្បត្តិឲ្យក៏ដូចមកអាថោកអស់នេះមួយថ្ងៃនៅតែជាមួយចៅសៀមយកទៅព័ត៌មានចៅសៀមមកផ្សព្វផ្សាយទេដល់គេជោគជ័យឯងនឹងមកដដើមជោគជ័យជាមួយគេដែរក៏ដូចមកអាគេបាញ់ជាឯងមួយម៉ាត់ក្នុងថ្ងៃចូលឆ្នាំសកលហ្នឹងណាអីក៏ចង់បានចុយតម៉ាយមែនចង់បានគុណសម្បត្តិណាធ្វើមិនចេះធ្វើទេប៉ុន្តែគុណសម្បត្តិដដើមយកដោយមកអាចោពងក្តណាអូគុណសម្បត្តិគេថាក៏មកមានបងប្អូនយើងថាអើវាតតែយើងរួមគ្នាចឹងហើយបានគេបបួលឲ្យរួមគ្នាធ្វើហ្នឹងក៏ប៉ុន្តែពួកអាសត្វសំណឯងមានទៅរួមគ្នាធ្វើស្អីអាសត្វសំណឯងហ្នឹងទៅធ្វើបាតកម្មហ្នឹងទៅខ្លាចគេនេះទេបានទៅនោះតែបើពួកឯងហ្នឹងមានឯណាមានរួមគ្នាច្បាំងសៀមឯណាអត់រួមគ្នាផងពួកឯងហ្នឹងរួមគ្នាច្បាំងជាមួយលោកហ៊ុនសែននោះលោកហ៊ុនម៉ាណែតនោះបើឯងរួមគ្នាច្បាំងសៀមដែរទៅមិនមែនបានតែប៉ុណ្្នឹងទេខ្លាំងជាងនឹងទៅទៀតប៉ុន្តែពួកឯងបើអត់បងប្រវោសុកបាទ Happy New Year បងបាទសាលីណាសួស្តីណាហើយយកតែព័ត៌មានសួរសៀមមកញុះញង់ប្រជាពលរដ្ឋខ្លួនឯងមកបំបាក់ទឹកចិត្តកងទ័ពខ្លួនឯងហើយវាគិតថាវាធ្វើត្រូវហើយនឹងវាថាវាយកព័ត៌មានពិតមកផ្សព្វផ្សាយក៏ដូចមកអាគេបាញ់ព័ត៌មានពិតរបស់អាគេបាញ់ឯងហ្នឹងយកព័ត៌មានខ្មាំងមកប្រាប់ពលរដ្ឋខ្លួនឯងមកប្រាប់កម្លាំងខ្លួនឯងអានឹងព័ត៌មានពិតក៏ដូចមកអាថោកមិនដឹងទៅហ៊ានពីណាមកទេអាពួកអាថោកឯងនេះណាសួរពួកអាថោកឯងមើលឯងហ៊ានពីណាមកយកព័ត៌មានសត្រូវមកបំបាក់ទឹកចិត្តគ្នាឯងនោះដូចខ្ញុំបញ្ជាក់ចឹងក្នុងសមរភូមិប្រយុទ្ធទោះជាកន្លែងណាខ្មាំងសត្រូវវាយបានក៏ដោយ យើងមិនត្រូវថាកន្លែងហ្នឹងខ្មាំងសត្រូវវាយបានទេពងតែច្បាំងកំពុងតែច្បាំងគ្នាប៉ុន្តែពួកអាថោកនោះពេលដែលសៀមថាអូវាយបានតនេះហើយវាយកមកផ្សាយអូវាយបានតនោះហើយវាយកមកផ្សាយអូគ្រប់គ្រងតនេះហើយវាយកមកផ្សាយពេលខ្លះតំបន់មួយចំនួនអត់គេគ្រប់គ្រងផងគ្រាន់តែសៀមយកមកផ្សាយវាយកមកផ្សាយដែរវាថាអានឹងព័ត៌មានពិតគឺដូចម៉ែអាថោកបាទកណាពេជ្រ Happy New Year កណាពេជ្របងប្អូន Happy New Year បងប្អូនពួកអានឹងសមមកជេរវាអត់សមមកជូនពរវាចូលឆ្នាំថ្មីនឹងចៅឆ្នាំសកលនឹងក៏ដូចមកអាថោកពួកអាថោកឯងនេះបានអាថោករលេខដាក់គ្មានស្នេហាជាតិចុយតម៉ាយឯងនេះណាចឹងបានខ្ញុំខ្ពើមនិយាយពីព័ត៌មានសៀមបើយកព័ត៌មានសៀមមកនិយាយដោយលោកម៉ែនកំសែងគាត់យកព័ត៌មានមកឲ្យយើងដឹងហើយគាត់បញ្យលបន្ថែមអានឹងយកមកចោះក៏ប៉ុន្តែបើយកព័ត៌មានសៀមមកចោតប្រកាន់គ្នាឯងយកព័ត៌មានសៀមមកចោតប្រកាន់គ្នាឯងមានពេលខ្លះយកមកឌៀមដាមអាខ្លះវាយកមកដាក់សំណួរផ្លែផ្កាអាខ្លះទៀតវាយកអីក៏ដូចមកអាកំណើតឆ្កែពួកអាកំណើតឆ្កែឯងនេះប្រទេសច្បាំងគ្នាពួកអាកំណើតឆ្កែឯងនេះនៅតែជាមួយខ្មាំងទេអត់នៅជាមួយខ្មែរទេចឹងហើយបានខ្ញុំនិយាយត្រង់ណាបងប្អូនណាខ្ញុំសុំទោសអ្នកណាថាខ្ញុំនិយាយឆ្លើយនិយាយអសិលធម៌ក៏ថាដែរបើណាពួកអាកំណើតឆ្កែអស់នេះខ្ញុំគ្មានទៅឲ្យតម្លៃវាទេអ្នកណាឲ្យតម្លៃពួកអាថោកហ្នឹងក៏ឲ្យទៅតែសុគន្ធិរៈឡុងមិនឲ្យទេអាខ្លះវាថាអូអាឡុងលើឆ្កែចំតួឯងណាបានកាន់ជើងគេអាណាក៏វាជេរទេមិនមែនទេអ្នកឯងប្រឆាំងត្រូវខ្ញុំមិនដែលទៅជេរទេតែប្រឆាំងកំណើតឆ្កែជាមួយសៀមមួយរយៈហ្នឹងតើខ្ញុំជេរនោះគ្រាន់តែយើងប្រាប់ថាផ្អាករឿងស្រុកយើងសិនទៅណានយោបាយស្រុកយើងឆ្លោះជាមួយគ្នាយើងទុកសិនទៅណានៅក្នុងពេលសមរភូមិក្តៅអញ្ចឹងយើងនៅជាមួយកងកម្លាំងយើងនៅជាមួយរដ្ឋាភិបាលឬក៏នៅជាមួយប្រជាជនយើងយើងនៅជាមួយដីយើងបបួលគេធ្វើអញ្ចឹងគេអត់ព្រមធ្វើបងប្អូនហើយវាគិតថាវាយកពេលហ្នឹងវាយកឈ្នះលោកហ៊ុនសែនវាអត់ខ្វល់ពីសុខទុក្ខប្រជាពលរដ្ឋឯណាវាអត់ខ្វល់ពីទឹកដីឯណាវាចេះត្អូញត្អែធ្វើដីយើងគេបាត់តែឥឡូវនៅភូមិគេឃើញហ៎ឃើញហ៎គេដាក់លបងគេដាក់ trailer គេធ្វើលបងធ្វើអីហើយចេះឈឺចាប់ប៉ិនឲ្យឯងរួមគ្នាកាលពីដបងមកមិនក៏ឯងមិនរួមគ្នាអាហ្នឹងបងប្អូនវាតាដែលថាពួកអាអស់នេះវាអញ្ចឹងទាញត្រឡប់មកវិញបងទាញត្រឡប់មកសំណួរបងប្អូនវាតាវិញថាអ្វីដែលសៀមវាកំពុងតែធ្វើនេះវាជារឿងបណ្ដោះអាសន្នទេដូចខ្ញុំបញ្ជាក់អញ្ចឹងសួរតែយើងដឹងអត់រាជរដ្ឋាភិបាលកម្ពុជាដឹងចេញបដិសេធហើយយើងជាប្រជាជនខ្មែរចេញបដិសេធនៅទង្វើរបស់សៀមនេះទង្វើរបស់សៀមមិនខុសគ្នាពីការគូដោយឯកតោភាគីយកផែនទីគូដោយឯកតោភាគីដែលវាផ្ទុយជាមួយនឹងច្បាប់អន្តរជាតិឥឡូវនេះយើងកំពុងតែធ្វើកិច្ចការងារហ្នឹងទី1យកពេលវេលាធ្វើកិច្ចការងារច្បាប់និងការទូតទី2ពង្រឹងសមត្ថភាពយោធូបករណ៍របស់យើងហើយកុំសួរថាទៅទិញពីណាមកឯងបាច់សួរទេពួកអាឆ្កែឆ្កួតនៅខាងក្រៅមួយចំនួនឯងបាច់សួរគេទៅរកពីណាមកធ្វើយុទ្ធោបករណ៍អីណាពីណីមកទេពួកអាថោកឯងនេះទោះតែដឹងក៏វាគ្មានបានអាចអីទេក៏ដូចពួកអាថោកហ្នឹងអញ្ចឹងបានពួកអាថោកហ្នឹងក៏មកវាដឹងល្អជាងបើវាដឹងឯងវាប្រហោះមានអាខ្លះនៅប្រទេសកម្ពុជាឃើញអាផេកមួយឈ្មោះស្អីទៅមិនសមមិញវាទៅដៅប្រទាយទាហានវាគូសសញ្ញាប្រទាយទាហានមួយហើយវាយកទៅប្រហោះនៅក្នុង Facebook ប៉ុន្តែដឹងប្រទាយទាហានពិតមិនពិតយ៉ាងណាយើងអត់ដឹងទេណាខ្ញុំមិនដឹងទេ ឬក៏យើងមានចេតនាដើម្បីបោកប្រាស់យ៉ាងណាយើងអត់ដឹងអានេះជំហានបន្ទាប់អានឹងជាយុទ្ធសាស្ត្រគេចេញមកតនេះប្រទាយទាហានតនេះប្រទាយទាហាននេះគេគូសគេថាពួកក្បត់ជាតិនៅខាងក្រៅឃើញគេយករូបហ្នឹងគេយកមកផុសជាសាធារណៈហើយតែគេមិនមែនថាគេអ្នកផុសនេះណាគេនិយាយទៅវាយប្រហារទៅនោះអានឹងបានថាអអាសាទហើយអានឹងចាប់វាយកទៅដាក់ត្រង់បានសមបាទណាទេពតលកម្ពុជាទេពអីទេពថុលកម្ពុជាអានឹងបានចាប់វាដាក់ត្រង់លពឹសវាទៅសេហ្នឹងក្នុងគោដៅហ្នឹងប្រឆាំងជាមួយនឹងអាអ្នកផុសប៉ុន្តែវាផុសយកអារូបហ្នឹងមកផុសដោយមកគេបាញ់ឯងសំណាងអាមែនសគុណធិរៈឡុងកាន់ខាងចារកម្មហើយបើសគុណធិរៈឡុងកាន់ខាងចារកម្មអីឯងគុកចុយតាម៉ាយអត់ឲ្យឯងនៅនេះទេអាស្អីគេឯងអាងអីផុសអាងអីផុសងាកផុសងាកផុសអាណាមិនដឹងផុសឯងចង់ល្បីទៅងាប់ចុយម៉ាយវាណាហើយក៏ឯងចង់ទៅជួបមុខឪឯងពេលងាប់នោះឬក៏ចង់ជួបជាដូនជាតាឯងនោះបានជាខំប្រឹងផុសម៉េចអត់ដឹងអ្វីប្រយោជន៍ជាតិអ្វីវិបត្តិរបស់ជាតិអត់ដឹងទេអត់ដឹងអីទាំងអស់ធ្វើណាឯងចេញមកវាយប្រហារគេប៉ុន្តែខ្លួនឯងយកអានឹងទៅផុសបើឯងវាយប្រហារគេកុំយកអារូបភាពដែលគេដៅនឹងទៅផុសបើចង់ការពារខ្មែរនៅពេលដែលឯងយកទៅផុសវាស្មើនឹងឯងផុសអីទោះជាក្នុងសំណេរឯងទៅសេវាយអ្នកណាក៏ដោយសេវាយគេយកនឹងទៅផុសគេមិនដឹងកាយ៉ៅពួកអាជនក្បត់ជាតិឯងពួកអាថោកឯងសំណាងហើយបើសគុណរៈឡុងវិញចាប់វាយខ្នោះឯងដាក់គុកមួយជីវិតក៏ដូចមកអាថោកបែបនេះនោះណាហើយកុំចង់អាណាអីមកអន្តរាគមអីនោះរឿងអធិបតេយ្យបូរណភាពទឹកដីប៉ុណ្ណេះគ្មានអាប្រទេសចុយម៉ាយណាឲ្យវាមកអន្តរាគមអីណាសិទ្ធមនុស្សសិទ្ធម៉ែវាស្អីបដោយឲ្យពួកមនុស្សប្រជាជនកម្ពុជានោះសិទ្ធម៉ែវាស្អីទៅចូលដៃជាមួយសត្រូវឈ្លានពានប្រទេសខ្លួនឯងហ្នឹងសិទ្ធម៉ែវាស្អីអាហ្នឹងអេនិយាយត្រង់ចឹងហ្មងអាហ្នឹងខ្ញុំណាមិនចូលឆ្នាំ2026ហើយប្រើហឹង្សាអីទេប៉ុន្តែគ្រាន់ថាគាត់ថាពួកអាថោកទៀបអស់ហ្នឹងវាគួរតែដាក់វាចឹងគួរតែដាក់វាចឹងចឹងរឿងព្រំដែនរឿងបលាលួសរឿងស្អីនេះយើងដោះស្រាយគ្នាតាមផ្លូវច្បាប់ថ្ងៃណាមួយយើងពង្រឹងយុទ្ធោបករណ៍យើងពង្រឹងសមត្ថភាពកងទ័ពយើងខ្លាំងហើយបើឯងមិនព្រមវាយឯងម្ដងវិញអីអាណាឲ្យវាមកយកលេងយ៉ាងម៉េចប្រាប់វាទៅថាឯងយកមកលេងយកលេងយ៉ាងម៉េចមកយកលេងយ៉ាងម៉េចផ្ទុយពីច្បាប់អន្តរជាតិម៉េចវាយវាអត់ខុសទេវាយវាអត់ខុសទេកំតិចរបស់វាក៏អត់ខុសដែរពីព្រោះវាធ្វើដោយឯកតោភាគីយល់ទេចឹងរឿងហ្នឹងអញ្ចឹងបងប្អូនវាតាបើមួយនោះឲ្យខ្មែររៀនសូត្រពីសៀមអាណាគេនោះឲ្យខ្មែររៀនសូត្រពីសៀមនោះវាមានអាសត្វឆ្កែអញ្ចឹងវាមានអាខ្មែរកំណើតឆ្កែអញ្ចឹងវាមានអាខ្មែរយើងមួយចំនួនហ្នឹងភ្លីភ្លើទៅជឿអាកំណើតឆ្កែអញ្ចឹងទៅទៀតខ្ញុំបន់ឲ្យតែខ្មែរយើងមួយចំនួនពេលដែលអាកំណើតឆ្កែអញ្ចឹងចេញមកឲ្យចេះរិះគន់ហើយទៅការពារអាកំណើតឆ្កែអញ្ចឹងគិតមិនលើមនុស្សក្បត់ជាតិអាម៉េចក៏វាចេះគាំក៏មានអ្នកគាំទ្រដែរបើវាចឹងទៅធ្វើម៉េចការពារជាតិបានទៅបាទធ្វើម៉េចការពារជាតិបានទៅបងប្អូនស្អីគេសំអាតហងធ្លាប់បួសដែរនិយាយគ្មានសិលធម៌និយាយជាមួយពួកអាសត្វសំណក់ដេរិឆានមានចាំបាច់មានសិលធម៌ស្អីបងណា វាមិនមែនសំខាន់ធ្លាប់បួសមិនបួសឲ្យតែបួសនឹងសិលធម៌ទាំងអស់ទេបើទៅសិលធម៌ជាមួយអាចោសៀមហ្នឹងទៅសិលធម៌ជាមួយពួកអាក្បត់ជាតិហ្នឹងអើបងឯងពេលចោលមកចាប់មលោបកូនបងឯងពេលចោលមកចាប់មលោបប្រពន្ធបងឯងពេលបងឯងចាប់ចោលបានបងឯងមានអារម្មណ៍សិលធម៌លោកចៅទៅសួរហេលោកចៅមិនក៏ចាប់មលោបកូនខ្ញុំអញ្ចឹងលោកចៅឯងធ្វើអញ្ចឹងអត់ត្រូវទេណាលោកចៅហ្នឹងឯងសិលធម៌លោកសំអាតឯងហ្នឹងឯងណាសិលធម៌មើលមុខអាសិលធម៌ទៅចោះមែនណាមនុស្សមកនិយាយភ្លើអីចឹងសិលធម៌អីភ្លើអីធ្លាប់បួសវាមិនមែនសំខាន់ធ្លាប់បួសធ្លាប់រៀនទេវាសំខាន់គេនិយាយជាមួយអ្នកណាគួរសិលធម៌ជាមួយអ្នកណាគួរមិនសិលធម៌ជាមួយអ្នកណាវាសំខាន់នៅត្រង់នេះណាអ្នកណាខ្លះគួរយើងនិយាយសិលធម៌ជាមួយអ្នកណាដែលយើងមិនគួរនិយាយសិលធម៌ជាមួយហើយដល់ពួកអាថោកអស់ហ្នឹងអីសមនិយាយសិលធម៌មួយវាដែរបើជាតិរឿងជាតិគេឆ្លៀនពៀនប៉ុណ្ណាណីវាមួយថ្ងៃអង្គុយតែចង់ផ្ដួលអ្នកការពារជាតិទោះជាវាស្អប់លោកហ៊ុនម៉ាណែតលោកហ៊ុនសែនក៏ដោយប៉ុន្តែក្នុងពេលហ្នឹងលោកហ៊ុនសែនលោកហ៊ុនម៉ាណែតកំពុងតែនាំគ្នាការពារអធិបតេយ្យបូរណភាពទឹកដីអូយឯងមកចង់ឈ្នះអីចង់មកផ្ដួលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនៅពេលដែលខ្មាំងឆ្លៀនពៀនណាអាហ្នឹងមិនចូលដៃហើយអាមនុស្សប្រភេទហ្នឹងឯងប្រើសិលធម៌ជាមួយវាកើតដែរហើយចុះបើថ្ងៃក្រោយពួកលោកឯងហ្នឹងទៅដឹកនាំប្រទេសស្រាប់តែប្រទេសយួនវាយពួកលោកឯងហើយស្រាប់តែខ្ញុំជាខ្មែរនេះមួយក្រុមដែលមិនពេញចិត្តដែលប្រឆាំងជាមួយពួកលោកឯងខ្ញុំអត់នៅជាមួយពួកលោកឯងទេលោកឯងអំពាវនាវឲ្យខ្ញុំនៅជាមួយប្រជាជនខ្មែរប្រទេសកម្ពុជាខ្ញុំអត់នៅជាមួយខ្ញុំស្អប់លោកឯងខ្ញុំទៅគាំទ្រខ្ញុំបន់ឲ្យយួនវាយពួកលោកឯងឲ្យងាប់កំតិចពួកលោកឯងចោលសួរថាតើខ្ញុំក្រុមលោកឯងនឹងចោលខ្ញុំថាម៉េចឥឡូវហ្នឹងក្រុមលោកឯងនឹងមកចោលខ្ញុំថាអានេះក្បត់ជាតិចូលដៃជាមួយយួនឥឡូវដោយពួកលោកឯងរាល់ថ្ងៃចឹងដោយពួកលោកឯងរាល់ថ្ងៃចឹងចូលដៃជាមួយសៀមទាំងស្រស់ដល់ថាទៅសូមឲ្យនិយាយសិលធម៌ខ្ញុំអត់និយាយសិលធម៌ជាមួយពួកអាថោកទាបក្បត់ជាតិសាសខ្លួនឯងទេសិលធម៌អីជាមួយពួកអាសត្វធាតុអស់ហ្នឹងណាអូតែសិលធម៌ជាមួយពួកវាហ្នឹងចប់បាត់ហើយសិលធម៌ជាមួយខ្មាំងយកសិលធម៌ហ្នឹងមកនេះមនុស្សវាយគ្នាយកសិលធម៌មកនិយាយសិតតាពួកណែអាត្រឹមត្រូវស្អីចេញមកធ្វើត្រឹមត្រូវអីធ្លាប់បួសធ្លាប់រៀនស្អីអាម៉េចអ្នកបួសហ្នឹងអត់ដាច់ខន្តីឯអ្នកធ្លាប់បួសហ្នឹងអត់ចេះជេរអីម៉េចអ្នកធ្លាប់បួសហ្នឹងអាម៉េចមិនមនុស្សឯងអាឡុងមិនព្រះទេណាព្រះពេលខ្លះក៏ដាច់ខន្តីដែរណាសំបីតាពេលខ្លះហ្នឹងក៏ព្រះអង្គខឹងសាវកព្រះអង្គហៅសាវកព្រះអង្គសិនណែមនាលមោខៈបុរសអ្នកឯងហ្នឹងគឺជាមោគជនអត់យល់អត់ដឹងណាអេកុំថាឡើយបឋិជនបឋិជលដូចខ្ញុំនេះរឿងអីមានសិលធម៌នោះមិនមែនដោយសារតែធ្លាប់បួសតែមានសិលធម៌ឯណាអីចេះតែនិយាយទៅហ្មងសិលធម៌ហ្នឹងមើលដែរដូចខ្ញុំនិយាយចឹងបើគេមកម្លោបប្រពន្ធកូនខ្លួនឯងហើយបងចៅបងកុំធ្វើអញ្ចឹងបងចៅកុំលោបប្រពន្ធខ្ញុំលោបគូតខ្ញុំវិញអាណាទៅធ្វើដូចសម្អាតឯងនោះលប់សតិមកធ្វើត្រឹមត្រូវឯនៅក្នុងពេលហ្នឹងហ៎បាទធ្វើត្រឹមត្រូវអីជាមួយខ្ញុំឈួតលប់មកចេះអីធ្លាប់បួសអីដំណាក់កាលនេះហើយគិតរឿងសិលធម៌ស្អីទៀតបើវាថោកចឹងមែនបាទបាទមួយនោះឲ្យសៀមវាយយកបាត់ដបងសៀមរាបសេរីសោភ័ណ្ឌឃើញទេហើយសត្វតែមានអាកំណើតឆ្កែចឹងអីខ្ញុំកំណត់ហើយខ្ញុំកំណត់មុខសញ្ញាហើយខ្ញុំសូមឲ្យរដ្ឋាភិបាលកំណត់មុខសញ្ញាអាអ្នកនិយាយហ្នឹងហើយមិនមកទៅរកពូជវាទៅរកពូជវាថាមើលទៅពួកអាពូជអស់ហ្នឹងពូជរបស់វាហ្នឹងយើងតាមពិតទៅយើងអត់ចង់ទៅពាក់ព័ន្ធអ្នកចោះព្រះគេថាអ្នកណាធ្វើអ្នកនឹងទទួលទេណាប៉ុន្តែចង់និយាយទេ ចង់ទៅសួរនាំឲ្យថតបង្ហោះឲ្យបងប្អូនមើលទៅសួរនាំថាតើកូនគាត់នឹងវិញវាមិនបានអញ្ចឹងគាត់នឹងជាខ្មែរឬក៏ជាស្អីចង់ទៅសភាគាត់ចង់ទៅសភាអាអ្នកហ្នឹងម៉ែឪសាច់ញាតិសាច់ថ្លៃសាច់អីវាហ្នឹងទៅសភាពួកសភាម៉ែឪគាត់ថាម៉េចបានកូនអ្នកឯងនិយាយអញ្ចឹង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 មិនបានកូនអ្នកឯងហ្នឹងបង្ហាញឲ្យប្រជាជនខ្មែរបានមើលថាអ្នកពូជហ្នឹងមានអាសត្វឆ្កែមួយនៅខាងក្រៅប្រទេសនេះវានៅជាមួយសៀមតែយើងមិនពាក់មិនធ្វើអីគាត់ទេចង់បង្ហាញថាឲ្យគាត់ឲ្យម៉ែឪពួកវានឹងជួយឆ្លើយផងមើលសាច់ញាតិពួកវានឹងជួយឆ្លើយផងមើលតើកូនធ្វើអញ្ចឹងត្រឹមត្រូវដែរអត់ចង់សួរអញ្ចឹងកូនធ្វើអញ្ចឹងនឹងត្រឹមត្រូវដែរអត់រឿងប្រជាធិបតេយ្យរឿងបោះឆ្នោតរឿងអីហ្នឹងអាហ្នឹងរឿងយើងគ្នាយើងចង់ទៅផ្លាស់ប្ដូរតាមប្រព័ន្ធប្រជាធិបតេយ្យវាមិនខុសទេវាត្រូវហើយក៏ប៉ុន្តែអានេះរឿងជាតិទាំងមូលហេតុអីបានជាមានពួកអាកំណាចឆ្កែអញ្ចឹងអាហ្នឹងតោះតែយើងធ្វើអញ្ចឹងបើយើងមិនធ្វើអញ្ចឹងវាអត់នេះទេអញ្ចឹងឲ្យម៉ែឪវាកាត់ការចោលទៅពួកអាអត់ពូជអស់ហ្នឹងឲ្យម៉ែឪវាកាត់ការចោលទៅហើយឲ្យវានិយាយឲ្យវាយ៉ាងច្រើនវាថាអូទៅបខំឲ្យម៉ែឪគេកាត់ការចោលទោះជាគេមិនកាត់ការចោលហ្នឹងក៏គួងតែឯងហ្នឹងត្រូវគេដកសញ្ជាតិចោលដែរឯងវាគ្មានសញ្ជាតិជាខ្មែរទេទោះម៉ែឪមិនកាត់ការចោលក៏ដោយឲ្យតែឯងថោកទៀតម៉ងនោះហើយបើដកសញ្ជាតិចោលជាខ្មែរហើយឯងកុំចង់ធ្វើនយោបាយនៅក្រៅប្រទេសអីអូតំណាងឲ្យខ្មែរអីនោះចប់ឯងអត់មានស្របផ្លូវស្របច្បាប់ទេពេលហ្នឹងឧបមាតែបើឯងមានសញ្ជាតិអាមេរិកស្រាប់តែឯងប្រឆាំងផ្ទុយពីច្បាប់ប្រទេសកម្ពុជាដកសញ្ជាតិវាពឹបបញ្ជូនអានេះដកសញ្ជាតិហ្នឹងទៅស្ថានទូតអាមេរិកថាជននេះកម្ពុជាបានដកសញ្ជាតិអត់មានជាខ្មែរទេជននេះអត់មានការទទួលខុសត្រូវអីជាខ្មែរទេជននេះបើធ្វើនយោបាយជននេះមានសញ្ជាតិតែអ្នកឯងមួយឯងមានសញ្ជាតិតែជាសញ្ជាតិអ្នកឯងមួយឯងដូច្នេះបើជននេះធ្វើអ្វីមួយពាក់ព័ន្ធនឹងកម្ពុជាគឺតំណាងឲ្យជាតិសាសន៍អ្នកឯងអានឹងគឺកំណត់ទូតចឹងហ្មងបាទកំណត់ទូតចឹងហ្មងហើយបើសិនតែយើងបាត់សញ្ជាតិខ្មែរហើយយើងទៅជួយខ្មែរមិនបានដល់កាលណាយើងនិយាយខ្លាំងពេកយើងសញ្ជាតិអាមេរិកដល់ចុះបើសិនតែយើងនិយាយលូកលាន់កិច្ចការងារផ្ទៃក្នុងប្រទេសគេពេកគេដាក់កំណត់ទូតមកខ្លួនឯងមិនប្រឈមជាមួយនឹងបញ្ហាផ្លូវច្បាប់អាមេរិកពួកខ្លួនឯងអត់មែនជាខ្មែរផងបើអ្នកមានសញ្ជាតិទីមានដើមកំណើតជាខ្មែរគេមានសិទ្ធិនៅក្នុងការនិយាយរឿងស្រុកខ្មែរអត់បញ្ហាទេណាចឹងហើយបងប្អូនមើលដែលជនបរទេសណាចេញមកកាងប្រទេសកម្ពុជាអត់ទេពីព្រោះគេសញ្ជាតិគេខុសគ្នាដូចគ្នាអញ្ចឹងបើគេដកសញ្ជាតិពួកអាថោកនឹងទៅពួកអាថោកនឹងវានិយាយមកអត់មានតំណាងឲ្យខ្មែរទេវានៅតែសញ្ជាតិមួយនឹងឯងចឹងវាអត់ដឹងខ្លួនទេពួកអាថោកនឹងប្រាប់វាឲ្យដឹងហើយវាអត់ដឹងទៅទៀតចឹងបានវានៅប្រភ្លើនាំគ្នាប្រភ្លើទាំងកូនទាំងចៅទាំងជ្រូកទាំងឆ្កែទាំងឆ្មាទាំងមន់ទាំងទាហ្នឹងពួកអានេះភ្លើណាស់បង្រៀនឲ្យចេះអត់ចេះទេអាចឹងមិនបាច់បង្រៀនវាទេឲ្យវាភ្លើតាមទៅវាទៅបាទបងប៊ុនណាក៏ថាឯងធ្វើត្រឹមត្រូវពេលរុញវាទៅព្រំដែនបងហើយពួកអាអស់ហ្នឹងវាដែលហ៊ានទៅព្រំដែនអីពួកអាថោកអស់ហ្នឹងវាបានតែព្រុសវាបានតែលយតាមនេះទេណាវាបានតែព្រុសបានតែលយតាមអាឡែង Facebook ហ្នឹងឯងវាហ៊ានទៅអីហ៊ានទៅឯណាបើមួយថ្ងៃវាអង្គុយមើលងាយតែកងទ័ពខ្លួនឯងនោះកងទ័ពខ្លួនឯងខំបូសាច់បូជាសាច់ស្រស់ឈាមស្រស់ដើម្បីការពារនៅពេលដែលវាបង្ហាញថាតនេះគេកាន់កាប់តនោះគេកាន់កាប់វាមើលងាយកងទ័ពយើងបាត់ហើយមានន័យថាកងទ័ពយើងអន់បាត់ហើយវាព្យាយាមបង្ហោះហ្នឹង វាមានន័យថាវាបន្ថោកកងទ័ពយើងបាត់ទៅហើយ។ វាគិតថាវាធ្វើត្រូវ ទោះជាអព័ត៌មាននឹងសៀមវាផុសក៏ដោយ មិនត្រូវវាយកមកផុសចឹងទេ។ មិនត្រូវវាយកមកផុសទេ ពីព្រោះកាលណាយើងផុស យើងមានអាណិតដល់ចិត្តកងទ័ពយើងដែលខំតស៊ូឯង។ ទោះជាតំបន់ខ្លះវារុកចូលយក វារុកចូលបានក៏ដោយ យើងត្រូវដឹងថាកងទ័ពយើងគាត់ខំប្រឹងណាការពារនោះ កុំអីធ្លាយ មិនមែនប៉ុណ្្នឹងទេ ហើយវាខំបន្ទោស វាទៅបន្ទោសលោកហ៊ុនសែន ប៉ុន្តែដំណើររបស់វាគឺវាវាយប្រហារកងទ័ព ថាកងទ័ពអសមត្ថភាព។ ចឹងបានថាយីពួកអាអស់នេះ ពួកអាចោមកសៀតអស់នេះ បានជាបកែហ្មង។ ចឹងអាណាក៏ដោយ អាវាចមាត់វាចខួរក៏ដោយ អាមិនវាចមាត់មិនវាចខួរក៏ដោយ Happy New Year ពេជ្រ សុខសប្បាយអូនកណាពេជ្រ បងចិន្តាមាស បាទ អាណាក៏ដោយ ពួកអានឹងបកែណា អារឿងឌៀមដាមហ្នឹង។ អូយ បើនិយាយពីស្រឡាញ់ជាតិ គ្មានអាណាស្រឡាញ់ដល់ជាងម៉ែឪវា ជាងពូជវាទេ។ គេដូចម៉ែអាពូជបាសកតុយហ្នឹង គេស្រឡាញ់ដល់វាទេ គេសិតតែធ្វើឲ្យបាត់ដីឯង។ មានអាពួកអាអត់ដីនៅទេ បានវាអត់ឲ្យបាត់ដី។ អើវាមានអីធ្វើឲ្យបាត់ដី បើវាអត់មានដីនៅផង? មួយថ្ងៃមួយថ្ងៃវាប្រកែណា រឿងអង្គុយត្អូញធ្វើអញ្ចេះធ្វើអញ្ចោះហ្នឹង ប្រកែណាអង្គុយចង្អោលគេហ្នឹងហ៎។ ហើយអាដុកទ័រឆ្កែឈួតហ្នឹង វានៅនេះហ្នឹង ចាប់ឪវាទៅ ឪវាខ្មែរក្រហមស្រាប់ ចាប់ឲ្យសៀមតម្លាក់គ្រាប់បែកពីលើមកគ្រាប់ទៅ វាដឹងអត់ទេ វាលែងការពារសៀមហើយ ឪវានៅស្រុកខ្មែរនោះតា។ បាទ យកអាឡែងកន្លែងណាហ្នឹងទៅដល់ ចាប់ដាក់ឪវានៅអាឡែងគ្រាប់បេហ្នឹងទៅ បេអាតម្លាក់ហ្នឹងមកទៅ ចាំមើលវាកាន់ជើងសៀមមិនទៀត ពេលបេតម្លាក់ត្រូវក្បាលម៉ែវានោះ ឪវានោះ អាហ្នឹង។ អញ្ចឹងតើតែអញ្ចឹងមកវាដឹងខ្លួន។ បាទ ឥឡូវហ្នឹងវាអត់ដឹងខ្លួនទេ។ ត្រូវហើយ សគុណរយៈឡុងបានហ៊ាន គុណរយៈឡុងហ៊ាន មិនថាអត់ហ៊ាន។ សគុណរយៈឡុងហោចណាស់ក៏ទៅដាំបាយ ទៅជួយជូនស្បៀងឲ្យគេដែរ បើសិនតែកាន់កំភ្លើងមិនកើត។ ហើយអរគុណជាពិសេសគឺកងកម្លាំងជញ្ជូនស្បៀង ជញ្ជូនប្រដាប់អាវុធ បងប្អូនណា។ កងទ័ពជួរមុខយើងដែលខ្លាំងណា ដែលទប់ទល់បានណា កុំភ្លេចបងប្អូន កងទ័ពបញ្ជូនស្បៀងណា បងប្អូនមើល បងប្អូន កងទ័ពបញ្ជូនស្បៀងប្រឈមជាមួយនឹងគ្រោះថ្នាក់មែនតែន។ អ្នកខ្លះស្ពាយស្បៀងឡើងពីកន្លែងមួយទៅកន្លែងមួយ តម្រាំបដល់កន្លែងប្រយុទ្ធ បងប្អូនឃើញតែកងកម្លាំងយើងបាញ់គ្នាទេ តែកម្លាំងបញ្ជូនស្បៀងថ្មើរជើងបងប្អូនអត់ឃើញទេ។ ហើយទាំងអស់នោះសិតតែក្រមវីរៈជនហ្នឹង មិនមែនតែកងទ័ពទេ មានស៊ីវិលខ្លះស្ម័គ្រចិត្ត មានទាំងប្រសង់ទៀត ប្រសង់លោកចេញមុខជញ្ជូនស្បៀងទៀត មិនមែនតែប្រសក់ទេ មានតែប្រសង់ទៀត។ ខ្ញុំប្រាប់គាត់ នៅព្រះអង្គមិនចេញមុខ អាទាំងអស់ហ្នឹង បងប្អូនត្រូវគិត ត្រូវសម័យមើល 21ថ្ងៃច្បាំងលើកទី2ហ្នឹង យើងនៅលើភ្នំ នៅតំបន់ភ្នំមួយចំនួន បើសិនណាគ្មានអ្នកជញ្ជូនស្បៀងហ្នឹងទេ បងប្អូនគិតតែម៉េច? សំខាន់ណាស់ណារឿងហ្នឹងណា។ ចឹងហើយបានវីរៈជនរបស់យើងទាំងអស់ និយាយរួមទាំងជួរមុខជួរក្រោយទាំងអស់ យើងនិយាយទាំងអស់ ប៉ុន្តែកុំភ្លេចអ្នកជញ្ជូនស្បៀងឡើងភ្នំ គាត់ត្រូវកិច្ចពីក្របគេផ្លោងមក គាត់កិច្ចអត់មានលេនដ្ឋានទេ។ ទាហានជួរមុខយើង យើងមានលេនដ្ឋានសម្រាប់ឈរបាញ់ ប៉ុន្តែទាហានជញ្ជូនស្បៀងអត់ទេណា អត់ទេណា អត់មានលេនដ្ឋានទេ។ ខ្ញុំប្រាប់អាហ្នឹង សិតតែរឿងមួយដែលយើងគួរតែចងចាំពួកគាត់ហើយគួរតែគិតពីរឿងពួកគាត់ហ្នឹងគួរតែគិតរឿងពួកគាត់ហ្នឹងហើយគុណសម្បត្តិនេះគឺជាគុណសម្បត្តិរបស់ពួកគាត់ចឹងយើងត្រូវលើកទឹកចិត្តគ្នាយើងត្រូវឲ្យតម្លៃអ្នកធ្វើកុំមិនទាន់ដឹងអីផងអាថោកអស់នេះគ្រាន់តែគេដោះលែងគេថាអូដោយសារតែពួកគេតាដោយសារតែពួកគេតាបានគេដោះលែងអញហើយខ្ញុំគាត់ថាបើក Facebook មកឃើញពួកអាថោកនឹងវាធ្វើអញ្ចឹងខ្ញុំថាអោលោកឲ្យលោកអីក៏ចូលចិត្តយកគុណសម្បត្តិម៉េះបាទ Happy New Year បងប្អូនបងសំណាងនេះអីក៏ចូលចិត្តយកគុណសម្បត្តិម៉េះខ្ញុំឆ្ងល់បាទ TV ធីរីគា Happy New Year យើងនិយាយត្រូវមិនត្រូវមិនបាច់អួតប្រាប់គេទេគេអ្នកស្ដាប់នឹងគេដឹងហើយគេដឹងតែយើងនិយាយពីអីហើយហើយបើយើងនិយាយត្រូវទោះជាគេមិនតសើយើងក៏គេទៅនិយាយប្រាប់គ្នាគេដែរអូតែយើងនិយាយត្រូវចេះមួយចុះពីមិនបាច់យើងមករំលឹកអួតខ្លួនឯងហ្នឹងអញបាននិយាយទៅនេះដោយអាគឹមសុកដូចអីហ្នឹងទេអានឹងសិតតាពួកអាចង់យកលយថាខ្ញុំនិយាយត្រូវទាំងអស់មិនបាច់ចាំបាច់អួតទេឲ្យតែយើងធ្វើត្រូវគេតសើយើងហើយឲ្យតែយើងនិយាយត្រូវគេតសើយើងហើយអ្នកស្ដាប់គេចេះពេកហ៎គេចេះបែងចែកខុសត្រូវពេកចាំបាច់យើងចេញមុខមកអួតតែខ្ញុំនិយាយចេះត្រឹមត្រូវខ្ញុំនិយាយចុះត្រឹមត្រូវមិនបាច់ទេជឿខ្ញុំមិនបាច់ទៅអ្នកស្ដាប់គេចេះឲ្យតម្លៃយើងហើយបាទមិនបាច់យើងអួតខ្លួនឯងបន្ថែមអួតខ្លួនឯងបន្ថែមគេស្អប់គេលែងឲ្យតម្លៃហ្មងខ្ញុំអ្នកខ្លះនិយាយត្រូវអីខ្ញុំមកនិយាយឲ្យតម្លៃគេហើយប៉ុន្តែមកអួតថាអូខ្លួនឯងនិយាយអីហ្នឹងអូខ្ញុំឈប់ជួយតសើបដ ாய் ឈប់ជួយតសើអូអានេះចង់តែអួតតាបើហ្នឹងហ៎រំលឹករឿងឯងអួតអញ្ចឹងបានអាវាចមាត់វាចខួមួយនៅកាលីហ្វ័រញ៉ាហ្នឹងបានខ្ញុំចាប់ផ្ដើមខ្ពើមវាកាលពីមុនខ្ញុំគិតថាវាជាមនុស្សដែលគួរឲ្យយើងរាប់ជាមនុស្សនេះដែរដល់យូរយូរទៅខ្ញុំស្ដាប់វាយូរយូរទៅចុះមកអានេះខ្ញុំខ្ពើមទៅអានេះគិតតែពីរឿងរកលុយតាម YouTube Facebook អានេះចង់ល្បីចុយម៉ាយវាល្បីយូរហើយនៅក្នុងនេះហ្នឹងតែដល់ពេលវាចេញទៅហ្នឹងក្រោយមកហ្នឹងវាចង់ល្បីវាចង់ធ្វើឲ្យខ្លួនឯងខ្លាចទៅជា top អីណានៅក្នុង live show អីណានេះបានថាអូអានេះចេះតែនិយាយគ្មានគិតខុសមានដឹងខុសមានដឹងត្រូវអីទៀតទេឥឡូវហ្នឹងទៅតែពីតាពីតាផ្ដេសតាផ្ដាស់និយាយគ្មានដឹងក្បាលនេះដឹងកតុយអីទេណាដំណាក់កាលដែលយើងលើកទឹកចិត្តដំណាក់កាលយើងប្រឆាំងខ្មែរគ្នាឯងវាអត់បញ្ហាទេដំណាក់កាលយើងលើកទឹកចិត្តយើងនេះកំពុងតែប្រយុទ្ធជាមួយខ្មែរនេះអានឹងពេលចាំបាច់ណាស់បងប្អូនណាចាំបាច់ណាស់ហើយដល់ពេលវាធ្វើចឹងទៅបានខ្ញុំពេលខ្លះខ្ញុំប្រើពាក្យល្អទេខ្ញុំប្រើពាក្យចឹងឯងបាទបើវាមិននេះទេឲ្យវាមកជួបខ្ញុំផ្ទាល់មកបើវាមិនពេញចិត្តវាមកជួបខ្ញុំផ្ទាល់មកអាហ្នឹងបើវាមិនពេញចិត្តហើយបើវាមិនពេញចិត្តមើលមិនចង់ជួបផ្ទាល់ហើយវាតតាម Facebook ទៅបាទហើយបើថៃមិនចង់តតាម Facebook ឲ្យវាមកជួបផ្ទាល់មកឲ្យវាមកជួបផ្ទាល់មកហ្នឹងហើយណាត់ជួបគ្នាទៅក៏បានបាទអាហ្នឹងខ្ញុំនិយាយចឹងឯងឲ្យវាទៅជួបមុខដូចឲ្យវាទៅចាក់រុកកងទ័ពឲ្យបាក់ទឹកចិត្តបន្ថែមពេលនោះវាដឹងហើយតែកាលណាកងទ័ពបាក់ទឹកចិត្តវាងាប់ដែរអញ្ចឹងហើយវាអត់ហ៊ានទេតែកាលណាទៅជួបមុខវាអត់ហ៊ានទេអាហ្នឹងយោបល់ខ្ញុំណាបងសំនៀងយោបល់ខ្ញុំពីព្រោះវាមិនហ៊ានទេព្រោះកាលណាកងទ័ពបាក់ទឹកចិត្តវាងាប់ដែរទៅវាខ្លាចងាប់ពួកអានេះវាខ្លាចងាប់វាមិនហ៊ានចាក់រុកទេចាវានៅសមរភូមិក្រោយវាចាក់រុករហូតហ្នឹងចឹងណាបងប្អូនចឹងអរគុណណាបងប្អូនទេដល់ម៉ោងចូលធ្វើការថ្ងៃនេះចូលឆ្នាំសកលគេឈប់គ្រប់គ្នាខ្ញុំមកធ្វើការបាទយប់មិញខ្ញុំមាននៅរងចាំអីណា Happy New Year អីម៉ោង2:10អីឆ្លងឆ្នាំអីទេខ្ញុំដេកតាំងពីម៉ោង8ណាដេកតាំងពីម៉ោង8 9ខ្ញុំដេកបាត់ណាគេឆ្លងអីឆ្លងទៅខ្ញុំអត់ឆ្លងផងតើអាឆ្លងក៏សក់សឥឡូវហ្នឹងមិនឆ្លងក៏សក់សអាឆ្លងក៏សក់សខ្ជិលទៅឆ្លងឆ្នាំដេកឆ្លងឆ្នាំដេកតតែពីម៉ោង8អត់ដាក់ដេកម៉ោង8ជាង8កន្លះដេកតតែម៉ោង4ក្រោកមក អញ្ចឹងថាឆ្លងឆ្នាំដេក បាទ ចឹងអរគុណណាបងប្អូនណា។ សូមប៉ុណ្ណឹងចាស់ សូមជូនពរបងប្អូនសុខភាពល្អ ហើយឆ្នាំថ្មី អឺបាទ ទុកឲ្យឆ្លងឆ្នាំម្នាក់ឯងណាបង។ ត្រូវហើយ ខ្ញុំទុកឲ្យឆ្លងឆ្នាំម្នាក់ឯង ខ្ញុំអត់ខ្វល់ទេ ខ្ញុំអត់មានឆ្លងឆ្នាំអីជាមួយទេ បាទ ទៅណាទៅទៅ ទុកឲ្យសក់ខ្ញុំអ្នកឆ្លងឆ្នាំ តែខ្ញុំមិនឆ្លងជាមួយឆ្នាំទេ បាទ ហ្នឹងហើយ អរគុណ។ កំសត់មែន អឺរវល់កំសត់ចឹងហើយបងអើយ ជីវិតអ្នកឯកោនៅខាងក្រៅស្រុកហ្នឹងគឺកំសត់ហើយ មិនដូចគេមានគូមានគ្នាអី គេនាំគ្នានេះអីណា យើងអត់ទេបងអើយ។ បងសរានកុយត្រូវហើយបងឯង ត្រូវហើយ ប៉ុន្តែថាធម្មតាទេ យើងកើតមកម្នាក់ឯងណា បាទ យើងងាប់ទៅវិញក៏ងាប់តែម្នាក់ឯងដែរ អញ្ចឹងខ្ញុំមិនសូវខ្វល់ហ្មងទេ។ កំសត់បន្តិចមែន តែវាមិនប្របាក់បាន Facebook ដែរ។ អរគុណ សុខសប្បាយទាំងអស់គ្នាបងប្អូន សុខសប្បាយ អរគុណ ជំរាបលា។